ង់ទៅលេងសៀមរាបបាទតត់ជើងក្រោមមួយបោះមកជង្គង់កាត់ឆ្ងាញ់ណាស់នេះមកជង្គង់នេះប៊ីចូលក្តារភក្ត្រាវិឆ័យបត់មកឯងកន្លែងនេះហើយបែកបាទគេហៅថាស្ទាំងឆាបនេះបាទភាគច្រើនស្ទាំងឆាបចូលកូនមន់តែនេះអត់ទេចូលពេញបែកបាត់អ្នកទឹកចង្ក្រៅហ្គេមស្វារីជស័យកិនខ្មែរគឺអន្តរជាតិទី4ទឹកទី3ដែលជាទឹកបីព្រាត់ Final Round បាទទឹកទី3ដែលជាទឹកផ្ដាច់ព្រាត់អូយមួយជើងចូលម្ដាយវិញកែងរបស់វិឆ័យបាទចាប់ទាញបាទបាញ់មិញនេះមួយជើងរបស់វិឆ័យចូលពេញចឹងជំនីវិឆ័យកែងរបស់បកខៀវជង្គង់មួយដៃចូលមួយជើងបោះជង្គង់កែងទៀតដើរចូលពីបង្គោលខៀវទាត់មួយជើងទាត់សងវិញទាត់មួយជើងទៀតទាត់ខុសបាទទាត់ខាងក្រោមតែអត់ត្រូវទេវាយមកកែងមកវិញជង្គង់របស់បង្គោលខៀវដើរចូលពីបង្គោលខៀវទៅហើយទាត់ជើងក្រោមទាត់មួយជើងទៀតចូលមួយដៃថែមមួយជើងទៀតបង្គោលខៀវបាទដៃជើងដេញតាមពីរដៃ3ដៃអូយបកស1 2 3 4 5 6 7 8ប្រកបបន្តហត់វិញ្ញាទាត់មួយជើងអត់ចូលទេចាប់ជាប់ហើយបត់មកឯងកាប់មកឯងវិញចាប់ជាប់ជង្គង់បាទទៅទៀតហើយឆក់មួយដៃមួយដៃពីរដៃអត់ចូលបាទវិឆ័យនឹងថយបន្តិចធាក់មួយចូលដៃដើរចូលធាក់ទល់មួយជើងចាប់បោះប៉ះកែងមួយរបស់វិឆ័យជង្គង់របស់បង្គោលខៀវដើរចូលអត់ចេញអាវុធអត់រួចទេដើរចូលទៀតទាត់មួយជើងរបស់វិឆ័យដើរចូលបោះជង្គង់មួយចាក់សោពីវិឆ័យបាទចិត្តជាអ្នកប្រយុទ្ធរបស់វិឆ័យពិតជាមានបាទចិត្តចាប់ទឹកឥឡូវហើយបានមួយដៃវិញពីវិឆ័យមួយដៃទៀតពីវិឆ័យថយបន្តិចទៅទាត់មួយជើងទាត់ផុតបាត់ហើយរបស់វិឆ័យដើរចូលបោះជង្គង់តែអត់ចាញ់ទាត់មួយជើងចាប់ទឹកទី3បាទចេញកីឡាករបាទអ៊ីវ៉ាន់ប៊ូតុនបាទខ្ពស់មែនតើបាទ1.90 ម៉ែត្រហើយបាទដែលធ្វើឲ្យវិឆ័យបាទពិបាកបាទនៅក្នុងការវាយបកបាទទៅលើគូប្រកួតបាទតែអ្វីដែលសរសើរបាទទឹកចិត្តជាអ្នកប្រយុទ្ធរបស់សមវិឆ័យអំបញ្ញមិញបាទមួយជើងចូលកញ្ចឹងកពលឹបស្រត់ម្ដងតិចតែគាត់អាចងើបវិញរួចបាទស៊ូរហូតដល់ចប់ទឹកនេះចាំមើលនេះបាទមួយកែងនេះដែលធ្វើឲ្យវិឆ័យបែកគុំទៅជាមកហើយបាទទាត់ផ្លឹបនេះកន្លែងដែលចូលកបាទខ្ពស់មែនតើបាទកន្លែងកបាទអ៊ីវ៉ាន់ប៊ូតុនបាទ
នេះមួយកែទៀតអរគុណបានអញ្ចឹងឥឡូវនេះបាទយើងនៅសល់តែការប្រកាសលទ្ធផលជាផ្លូវការតែប៉ុណ្ណោះបាទសម្រាប់ការប្រកួតមិត្តភាពបាទកម្ពុជាសហរដ្ឋអាមេរិកបាទប្រភេទទម្ងន់65គីឡូក្រាមបាទអូបាទគាត់សប្បាយចិត្តណាស់បាទ បាទនេះហើយកីឡាបាទអត់មានគិតជាតិសាសន៍ទេបាទគឺថាឲ្យតែមានឱកាសយើងប្រកួតជុំគ្នាបាទមិត្តភាពដណ្ដើមពានដណ្ដើមខ្សែក្រវ៉ាត់វាជារឿងធម្មតារបស់កីឡាមានឈ្នះមានចាញ់ តោះឥឡូវនេះយើងនៅសល់ការប្រកាសលទ្ធផលជាផ្លូវការសម្រាប់ការប្រកួតបាទខ្ញុំបានក៏សូមប្រកោតទូនទីជូនដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ ចាសសូមអរគុណបងកូខៀវអ៊ីវ៉ាន់ប៊ូតុងឈ្នះ Ladies and gentlemen, your winner, Evan